អ្នកជំនាញធ្លាប់បានប្រមៀនអំពីសុវត្ថិភាពនៃនាវាមួយទឹកទីតានដែលកំពុងបាត់ខ្លួនតាំងពីឆ្នាំ2018ព្រឹម្មតុរទេសអ្នកជំនាញជាទីមេត្រីការប្រុយប្រមត្រូវបានលើកឡើងតាំងពីឆ្នាំ2018អំពីសុវត្ថិភាពនៃនាវាមួយទឹកដែលបានបាត់ខ្លួនចាប់តាំងពីថ្ងៃអាទិត្យទី19ខែមិថុនានៅពេលដែលវាធ្វើដំណើរចូលទៅក្នុងมหาสមុទ្រជ្រៅដើម្បីមើលបំណែកនៃកប៉ាល់ទីតានិចញូវវកនិងអ្នកដំណើរ4នាក់ស្ថិតនៅលើនាវា គណៈ pedagogical oxygen មាននៅលើយាននោះត្រូវបានកេព្យាករថានឹងអស់នៅថ្ងៃប្រហ័សទី22ខែមិថុនានេះនាវា titanium គឺជានាវាដែលមានប្រវែងប្រហែល6.7ម៉ែត្រដំណើរការដោយក្រុមហ៊ុន Ocean Gate Expeditions យោងតាមកេហតពัวក្រុមហ៊ុនបានឲ្យដឹងថាវាបានជ្រមុជទឹកជាលើកដំបូងដល់ទៅ4000ម៉ែត្រក្នុងខែធ្នូឆ្នាំ2018ហើយធ្លាប់បានធ្វើដំណើរទៅកាន់ទីតាំងនៃកប៉ាល់ Titanic ដែលស្ថិតនៅក្រោមបាតសមុទ្រក្នុងជំរឿប្រហែល3000 800ម៉ែត្រនៅក្នុងឆ្នាំ2021ហើយវាក្រុងនឹងធ្វើដំណើរផ្សងព្រេងដល់គ្រុធថ្នាក់បែបនេះចំនួន18ដងក្នុងឆ្នាំនេះប៉ុន្តែអ្នកជំនាញខ្លះមានការព្រួយបារម្ភអំពីសុខភាពរបស់វាដោយអតីតបុគ្គលិកនិងសមាជិកនៃក្រមពាណិជ្ជកម្មតាំងពីបានបង្ហាញពីការព្រួយបារម្ភអំពីការរចនានៃនាវា Titan កំឡុងពេលអភិវឌ្ឍ នៅថ្ងៃទី18ខែមករាឆ្នាំ2018បុគ្គលិកក្រុមហ៊ុន Ocean Gate លោក David Lochsrit បានបញ្ជូនបន្តទៅកាន់អ្នកដឹកនាំក្រុមហ៊ុននៅរបាយការណ៍វិស្វកម្មដែលលោកបាននិពន្ធអំពីការដឹកគុនដំណើរការស្រាវជ្រាវនិងអភិវឌ្ឍរបស់ក្រុមហ៊ុន Ocean Gate សម្រាប់នាវា Titan នេះបយ៉ងទៅតាមភាកបណ្ដឹងលោក Lochsrit និងក្រុមហ៊ុន Ocean Gate បានប្តឹងគ្នាទៅវិញទៅមកនាពេលឆ្នាំនេះ ជាពិសេសលោកលុចស្រីតមានការព្រួយបារម្ភអំពីការរចនានៃសម្បកនិងសមត្ថភាពរបស់វាក្នុងការទប់ទល់និងសម្ពីតខ្លាំងនៃទឹកជ្រៅក្រុមហ៊ុនបានកោះប្រជុំនៅថ្ងៃបន្ទាប់ដើម្បីពិភាក្សាអំពីកង្វល់របស់លោកលុចស្រីតក្នុងច ung បញ្ចប់នៃកិច្ចប្រជុំលោកលុចស្រីតបាននិយាយថាលោកມັນអាចទទួលយកការសម្រេចចិត្តលើការរចនារបស់ក្រុមហ៊ុន Ocean <tellan> Gate <tellan> បានទេ ហើយនឹងមិនអនុញ្ញាតឲ្យមានការធ្វើដំណើរណាមួយដោយគ្មានការសាឡបង្ងបន្ថែមទៀតដែរបន្ទាប់មកលោកក៏ត្រូវបានគេបណ្ឌិញចិញសូមរំលឹកថាក្រុមហ៊ុន Ocean Gate បានដាក់ពាក្យបណ្ដឹងប្រឆាំងនឹងលោក Loch Street ក្នុងខែមិថុនានិងខែកក្កដាឆ្នាំ2018ដោយចោទប្រកាន់ថាលោកបានពិភាក្សាអំពីព័ត៌មានសម្ងាត់ជាមួយមនុស្សយ៉ាងហោចណាស់2អ្នកផ្សេងទៀតប្រិយមិត្តជាទីមេត្រីតើជាយ៉ាងនេះក្តី លោកលុចស្រីតបានប្រឆាំងការពិខៃសិហាឆ្នាំ2018ដោយបដិសេធថាពាក្យបណ្ដឹងរបស់ក្រុមហ៊ុន Osingate គឺជាខិតខំប្រឹងប្រែងដើម្បីបំបាក់ទឹកចិត្តអ្នកផ្ដាល់ព័ត៌មានអំពីបញ្ហាត្រួតពិនិត្យគុណភាពនិងការព្រួយបារម្ភអំពីសុវត្ថិភាពដែលគំរាមកំហែងទៅដល់សុវត្ថិភាពនៃអ្នកធ្វើដំណើរដែលគ្មានកំហុស